ថាពលកីឡាវាយកូនគោលកម្ពុជាបាននាំនៅវិភាកទានចំនួន50,000 ដុល្លារអាមេរិកចូលរួមគាំទ្រដល់គម្រោងសម្ដេចតេជោសម្រាប់សកម្មភាពមីនផ្ដល់ដីសុវត្ថិភាពបង្កើតស្នាមញញឹម Wycam Internet ចម្រើសដល់បេក្ខនិយមសម្រាប់គេហដ្ឋាននិងអាជីវកម្មគ្រប់ប្រភេទតំណែងតំណងតាមរយៈលេខទូរស័ព្ទរសៀលថ្ងៃទី 6 ខែកុម្ភៈឆ្នាំ 2021នៅទីស្នាក់ការអាជ្ញាធរមីនឯកឧត្តមជាបុរៈរដ្ឋលេខាធិការក្រសួងទេសចរនិងជាអគ្គលេខាធិការសហព័ន្ធកីឡាវាយកូនគោលកម្ពុជាតំណាងដល់ខ្ពង់ខ្ពស់សម្ដេចវិជ័យសេនាធិបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងជាប្រធានសហព័ន្ធកីឡាវាយកូនគោលកម្
ស្របតាមទស្សនវិស័យរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីផលិតផលពីសារ៉ាត់អាមេរិកម៉ាក់ពីរបោនហើយកាទីឈីបាលេខ1សន្លាក់ឆ្អឹងក្រពះពោះវៀនរ៉ាំរ៉ៃឈឺចង្កេះឈឺក្នុងអាងត្រគាកប្រហែលបាត់ដៃបាត់ជើងបញ្ជាទិញឯលេនេះមានបញ្ចុះតម្លៃពិសេសរហូតដល់40%សូមទំនាក់ទំនងកែសប្រាំមួយនិង